សួស្តីបងបងពីហាងជាង Line 168បាទថ្ងៃនេះសូមបង្ហាញនៅគំរូរថយន្ត Land Cruiser ឆ្នាំ013របស់បងប្រុសគាត់មកដំឡើងគុជម៉ាក GTR នៅហាងជាង Line 168បាទគឺយើងធ្វើការផ្លាស់ប្ដូរគុជចាស់ចេញ គឺយើងដំឡើងនៅគុជដែលមានកម្លាំង75វ៉ាត់ជាគុជកាត់ទឹកភ្លៀងបានរហូតដល់100%ហើយក៏មានការធានារយៈពេលរហូតដល់2ឆ្នាំសម្រាប់បងបងដែលបានមកដំឡើងគុជម៉ាក GTR នៅហាងជាង Line 168បាទបងបងដែលមានគំរូរថយន្តហើយខ្សោយនៅពន្លឺចង្គៀងពិបាកក្នុងការបើកបរបងបងអាចអញ្ជើញមកមើលនៅគំរូរថយន្ត Land Cruiser មួយនេះបាទគឺជាពន្លឺដែលយើងបានវាស់ចេញពីរថយន្ត Land Cruiser នៅគំរូគុជ LED ចំនួនថ្មីជាប្រភេទគុជកាត់ទឹកភ្លៀងបានរហូតដល់100%បាទនេះគឺជាគំរូគុជចាស់ដែលយើងបានដោះចេញហើយហើយយើងបានដំឡើងគុជថ្មីឥឡូវក្រុមការងារហាងជាង Line 168បាននឹងវាស់សងត្រីនៃកម្រិតពន្លឺគុជដែលយើងបានដំឡើងទៅលើរថយន្ត Land Cruiser ឆ្នាំ013របស់អតិថិជន បាទបងបងនិយាយពីពន្លឺភ្លឺណាស់បងបងអែមស្រួលក្នុងការបើកបរនៅពេលយប់មិនចាញ់ទឹកភ្លៀងទេបងបងបាទនេះគឺជាកម្រិតពន្លឺដែលយើងបានវាស់ចេញពីរថយន្ត Land Cruiser ឆ្នាំ013។